นะโมตัสสะภะคะวะตาอะระหะตาสัมมาสัมพุทธัสสะนะโมตัสสะภะคะวะตาอะระหะตาสัมมาสัมพุทธัสสะนะโมตัสสะภะคะวะตาอะระหะตาสัมมาสัมพุทธัสสะรัตนัตติยสะวันติมิខ្ញុំព្រមចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដែលជារតនៈដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ប្រសើរលើសលោកសូមក្រាបថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជាទាំង2គណៈសម្តេចព្រះសង្ឃនយុសម្តេចព្រះសង្ឃនយុរងមន្ត្រីសង្ឃគ្រប់ព្រះអង្គបថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់គ្រប់ទីវត្តអារាមដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពិសេសព្រះអង្គគ្រូព្រះមេត្តាព្រះឧត្តមវិជាមេត្តាបាឡោព្រះចៅអធិការវត្តនិគ្រោធវ័នគុលតឹងដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដូចយ៉ាងក្រៃលែងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីគ្រប់ស្រទាប់គ្រប់វណ្ណៈទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលបានទស្សនាតាមកញ្ចក់ទូរទស្សន៍ក៏ដូចជាបានសវនាសំឡេងដែលបានឮទៅដោយសេចក្តីរាប់អានគ្រប់គ្នាបាទក្នុងថ្ងៃនេះគឺជាថ្ងៃដែលត្រូវផ្សព្វផ្សាយក៏ដូចជាត្រូវសម្ដែងអំពីប្រធានបទពពកពន់ទៅនឹងជីវិតក្រោមម្លប់ព្រះធម៌ពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គបានទស្សនាក៏ដូចជាបានស្ដាប់អំពីវគ្គមុនហើយអត្តន័យសេចក្តីនៃប្រធានបទនោះមានខ្លឹមសារមានសារៈអីយ៉ាងណាខ្លះនោះគោលបំណងយ៉ាងណាក៏បានដឹងហើយឥឡូវនេះក៏ជាជំហានដំបូងដែរមិនទាន់បានបែកស្ញែកទៅរកនៅគោលនៃប្រធានបទផ្សេងផ្សេងទេគឺលើកឡើងអំពីលក្ខណៈទូទៅនៃប្រធានបទណាដែលថាជីវិតក្រោមម្លប់ព្រះធម៌ណាជីវិតក្រោមលោកព្រះធម៌ហើយព្រះធម៌ក្នុងទីនេះក៏ក្នុងន័យបង្កប់របស់ព្រះពុទ្ធសាសនាដែរអាចនិយាយពាក្យពីរហ្នឹងបំលាស់បដូរគ្នាបានអ្នកដែលកាន់ព្រះពុទ្ធសាសនាក៏ឈ្មោះថាជាអ្នកមានធម៌អ្នកដែលមានព្រះធម៌គឺឈ្មោះថាជាអ្នកកាន់ព្រះពុទ្ធសាសនាតែលក្ខណៈវិសេសណធម៌លក្ខណៈវិសេសយ៉ាងណាយ៉ាងណានោះទៀតធម៌ក្រៅព្រះពុទ្ធសាសនាធម៌ក្នុងព្រះពុទ្ធសាសនាយើងបែងចែកច្រើនទៅទៀតពិសេសក្នុងព្រះពុទ្ធសាសនាគឺដៅចំពោះនៅក្នុងអរិយសច្ច4ណាអរិយសច្ច4អញ្ចឹងគឺដើម្បីបានជ្រុតជ្រាបទៅដល់ស្រទាប់ប្រកណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទដែលកំពុងតែតាមដានទស្សនាខ្ញុំប្រកណាអាត្មាភាពនឹងបានរតនានិមន្តព្រះអង្គគ្រូព្រះដំវិជាមេត្តាបាឡោប្រជាអធិការវត្តនិគ្រោធវ័នគុលតឹងដើម្បីមានធរដីកាចំពោះលក្ខណៈទូទៅនៃព្រះធម៌ឬក៏ថាលក្ខណៈទូទៅនៃព្រះពុទ្ធសាសនាកណាសូមរតនានិមន្តទៀតណាជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជណាព្រះរាជាគណៈគ្រប់ព្រះអង្គហើយនិងព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់នៅក្នុងឱកាសពេលនេះដោយសេចក្តីគោរពជ្រះថ្លានិងពងពោះហើយសូមចម្រើនពរអាយដមលោកជំទាវអស់លោកលោកស្រីពុទ្ធបរិស័ទដែលជាអ្នកគោរពកាន់ព្រះពុទ្ធសាសនាទាំងអស់នៅក្នុងថ្ងៃនេះកម្មវិធីជីវិតក្រោមម្លប់ព្រះធម៌បានមកជួបញាតិញោមកាន់អាគុណម្ចាស់សាជាថ្មីបន្តទៀតនៅក្នុងថ្ងៃនេះគឺខ្ញុំប្រកាសថាចូលរួមនៅក្នុងប្រធានបទនៃព្រះធម៌ថ្ងៃនេះអំពីគោលនៃអាវាទទូទៅរបស់
ព្រះសម្មាសម្ពុទ្ធឬក៏របស់ព្រះពុទ្ធសាសនាតើព្រះពុទ្ធសាសនាមានការអប់រំការប្រៀនប្រដៅការបង្ហាត់បង្រៀនណែនាំឲ្យពុទ្ធបរិស័ទឲ្យមនុស្សសត្វទាំងឡាយហ្នឹងមានការរស់នៅយ៉ាងណាព្រោះដែលហៅថារបៀបនៃការរស់នៅដែលជាពុទ្ធបរិស័ទឬក៏ថាជាអ្នកកាន់ព្រះពុទ្ធសាសនាគឺជារបៀបនៃការរស់នៅដែលព្រះពុទ្ធបរមគ្រូនៃយើងព្រះអង្គបានបំណងចង់ឲ្យពុទ្ធបរិស័ទមានការរស់នៅរបៀបម៉េចព្រោះដែលហៅថា Buddhist way of life គឺថាជាផ្លូវនៃការរស់នៅរបស់យើងជាពុទ្ធបរិស័ទដូច្នេះគឺនៅក្នុងគោលវត្តដែលព្រះសម្មាសម្ពុទ្ធបានប្រៀនប្រដៅញាតិញោមកាណាគុណម្ចាស់គ្រប់អង្គក៏បានធ្លាប់បានចេះចាំហើយគឺថានៅក្នុងគោលវត្ត3យ៉ាងប៉ុណ្ណាទី1គឺសัพពាបាសៈករណังគឺថាអំពើបាបបុគ្គលមិនគួរធ្វើបើកើបអំពើបាបបុគ្គលមិនគួរធ្វើពាក្យថាអំពើបាបគឺបានន័យថាអំពើនឹងអាក្រក់ណាអំពើនឹងអាក្រក់ដូច្នេះពាក្យថាអំពើអាក្រក់យើងហាក់ដូចជាពិបាកស្ដាប់ដោយសារតែពាក្យថាអាក្រក់អាក្រក់នឹងគឺយើងច្រើនទៅនិយាយទៅលើអវ័យដែលជាវត្ថុរូបដូចជាថារូបអាក្រក់ណាហើយរូបនឹងមិនស្អាតកខ្វក់អីជាដើមអញ្ចឹងទៅអានឹងយើងអាចនិយាយថាអាក្រក់បានប៉ុន្តែដល់អំពើដែលហៅថាអំពើអាក្រក់ភាសាបាលីហៅថាអំពើបាបណាជាប់មួយភាសាបាលីហ្នឹងគឺអំពើបាបភាសាខ្មែរគឺអំពើអាក្រក់អំពើអាក្រក់នេះគឺថាជាអំពើដែលមិនព្រះសម្មាសម្ពុទ្ធបានប្រៀនប្រដៅមិនឲ្យយើងធ្វើណាពាក្យថាអាក្រក់ក្នុងទីនេះគឺសំដៅទៅលើទង្វើឬក៏អំពើណាដែលយើងធ្វើទៅហើយធ្វើឲ្យអ្នកដតីកាត់ទុកអ្នកដតីសោកសៅអ្នកដតីព្រួយបារម្ភភ័យខ្លាចពិសេសទៅគឺថាអំពើនឹងឯងកាលដែលធ្វើទៅហើយអ្នកដតីដែលទទួលនៅអំពើនឹងឬក៏ថាបានដឹងនៅអំពើនឹងគឺមានការរិះគន់មិនចូលចិត្តមិនសបាយមិនរីករាយនៅក្នុងអំពើហ្នឹងនឹងហៅថាអំពើបាបឯងព្រោះហៅថាសัพពាបាសៈករណังគឺថាមិនឲ្យធ្វើនៅអំពើបាបហ្នឹងអាហ្នឹងគឺគោលវត្តអប់រំរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងគោលវត្តទី1ហ្នឹងគឺសัพពាបាសៈករណังគឺថាស្មើនឹងអត្តន័យថាភ្លើងក្រហមបើយើងប្រៀបចរាចរធ្វើដំណើរវិញគឺថាហ្នឹងគឺជាភ្លើងក្រហមហាមខត់មិនឲ្យពុទ្ធបរិស័ទយើងធ្វើព្រោះថាអំពើនឹងធ្វើទៅហើយគឺខ្លួនអ្នកធ្វើនឹងទៅជាមនុស្សដែលជាទីស្អប់ជាទីមិនស្រឡាញ់ជាទីភ័យខ្លាចរបស់អ្នកដតីរួមអំពើបាបនឹងហើយមួយទៀតគឺថាកុលវាទទី3គឺថាសពអកុសលសោបសម្បទារាល់អំពើល្អទាំងឡាយព្រះសម្មាសម្ពុទ្ធណែនាំឲ្យយើងបំពេញប៉ុណ្ណាឲ្យយើងធ្វើពាក្យថាអំពើល្អគឺថាភាសាបាលីប្រើពាក្យថាកុសលពាក្យថាអំពើល្អគឺបានន័យថាអំពើដែលធ្វើទៅឲ្យអ្នកដតីសប្បាយចិត្តអ្នកដតីរីករាយអ្នកដតីទទួលបាននៅសុខទទួលបាននៅប្រយោជន៍ទទួលបាននៅសេចក្តីចម្រើនអានឹងគឺហៅថាអំពើល្អពោលគឺថាអំពើដែលយើងជួយអ្នកដតីដែលទំនុកបំរុងអ្នកដតីថែរក្សាអ្នកដតីឲ្យបានសុខបានរួចផុតពីភ័យដែលអ្នកដតីមានទុក្ខយើងធ្វើឲ្យគេបានរួចផុតពីទុក្ខអ្នកដតីលំបាកយើងជួយអ្នកដតីនឹងផុតពីលំបាកអានឹងគឺហៅថាជាអំពើដែលហៅថាកុសលអានឹងគឺស្មើនឹងភ្លើងខៀវដូចជាភ្លើងខៀវអញ្ចឹងគឺថាអនុញ្ញាតឲ្យពុទ្ធបរិស័ទយើងធ្វើពីព្រោះថាអំពើនឹងដែលយើងធ្វើទៅហើយយើងនឹងឯងបានជាទីស្រឡាញ់ជាទីពេញចិត្តអំពីអ្នកដតីអ្នកដតីមិនបានរិះគន់អ្នកដតីមិនបានស្អប់ខ្ពើមនៅអំពើទាំងអស់នឹងទេដូច្នេះគឺគេស្រឡាញ់គេចូលចិត្តគេគ្រប់គ្រងគេរាប់អានព្រោះអំពើនឹងគឺជាអំពើល្អព្រោះនេះគឺហៅតែពាក្យថាការបំពេញនៅកុសល
ហើយជាងនោះទៅទៀតក៏មានការវឹកហាត់ចិត្តរបស់ខ្លួននឹងឲ្យកាន់តែល្អពុះទៅពុះទៅអឺដែលបរិសុទ្ធពុះទៅពុះទៅទៅទៀតនេះគឺជាអាវាតរបស់ព្រះសម្មាសម្ពុទ្ធដែលហៅថាចិត្តបរិយោទេបណ្ណងព្រះសច្ចតបណ្ណងសច្ចតបរិយៈបរិយោទេបណ្ណងគឺថាជំរះចិត្តរបស់ខ្លួននឹងឲ្យផូរផង់ឲ្យស្អាតឲ្យល្អព្រះគឺថាព្រះអង្គទ្រង់ណែនាំឲ្យយើងមានសមាធិការយល់ត្រូវពាក្យថាយល់ត្រូវគឺមិនមែនត្រូវជាមួយអ្នកណាទេតែហៅថាសមាធិគឺថាមិនមែនត្រូវជាមួយនឹងបុគ្គលនេះបុគ្គលនោះត្រូវជាមួយនឹងសាសនានេះសាសនានោះទេគឺថាពាក្យថាយល់ត្រូវសំបីតែថាជាមួយនឹងព្រះសម្មាសម្ពុទ្ធជាមួយនឹងបុគ្គលណាក៏មិនយល់ត្រូវជាមួយដែរគឺពាក្យថាឲ្យយល់ត្រូវនឹងគឺថាយល់ត្រូវជាមួយនឹងអ្វីដែលជាការពិតណាឧទាហរណ៍ដូចថាអំពើអាក្រក់អំពើអាក្រក់គឺឲ្យយើងបានដឹងថានឹងគឺអាក្រក់មិនចាំបាច់ដែរណាថាអាក្រក់ទេគឺថាយើងដឹងថាអំពើនឹងអាក្រក់ពិតប្រាកដពីព្រោះបៀតបៀនអ្នកដទៃអ្នកដទៃកើតទុក្ខលំបាកដោយសារអំពើដែលយើងធ្វើនឹងដូច្នេះគឺយើងយល់ត្រូវទៅតាមសេចក្តីពិតថាអំពើនឹងអាក្រក់មែនមិនមែនអាក្រក់ដោយសារអ្នកនេះអ្នកនោះប្រាប់អ្នកនេះពុទ្ធព្រះអង្គទ្រង់ត្រាស់ថាឬក៏សាសនានេះទ្រង់ប្រាប់ថានឹងអាក្រក់អត់ទេគឺថាឲ្យយល់ត្រូវអញ្ចឹងយល់ត្រូវជាមួយនឹងអ្វីដែលពិតហើយទី2គឺថាក្នុងអំពើល្អក៏ឲ្យយើងយល់ត្រូវដែរគឺថាអំពើល្អគឺថាអំពើដែលយើងជួយអ្នកដទៃឲ្យអ្នកដទៃបានសុខបានចម្រើនដូចយើងឲ្យទានដូចជាយើងរិះសាសិលទាំងអស់ហ្នឹងគឺថាទោះបីជាអ្នកណានិយាយថាអំពើហ្នឹងមិនល្អក៏យើងមិនជឿទេពីព្រោះថាយើងយល់ត្រូវថាអំពើហ្នឹងល្អព្រោះហ្នឹងពាក្យថាការយល់ត្រូវហ្នឹងដូច្នេះដើម្បីឲ្យពុទ្ធបរិស័ទយើងបានដឹងបានមានសមាធិយល់ដឹងថាអំពើដែលខ្លួនធ្វើអ្វីដែលនាំមកនៅសេចក្តីសុខអ្វីដែលនាំមកនៅទុក្ខគឺបានដឹងដោយអំពើដែលខ្លួនបានធ្វើនឹងឯងជាកុសលហើយនឹងជាអកុសលនេះគឺថាជាគោលការណ៍នៃព្រះពុទ្ធសាសនាដែលបានអប់រំពុទ្ធបរិស័ទឲ្យមានការយល់ដឹងយ៉ាងនេះដោយខ្លួនឯងជាបុគ្គលមានប្រាជ្ញាប៉ុណ្ណាមិនមែនយកជំនឿពឹងផ្អែកលើបុគ្គលនេះបុគ្គលនោះទេគឺថាអាចដឹងច្បាស់ឃើញច្បាស់នៅអំពើនឹងដោយខ្លួនឯងដែលហៅថាជាសមាធិធិនេះគឺសូមជម្រាបជូនព្រះពុទ្ធបរិស័ទក៏ដូចជាប្រគេនដល់កណ្ដាលគុណម្ចាស់នៅគោលអាវាតរួមរបស់ព្រះសម្មាសម្ពុទ្ធដែលបានអប់រំពុទ្ធបរិស័ទនៅក្នុងសាសនមណ្ឌលនេះសូមអរគុណណាសូមអរគុណណាសូមអរគុណលោកចាស់គ្រូព្រះដំវិជាបានបកស្រាយយ៉ាងក្បោះក្បាយអំពីលក្ខណៈសំខាន់ឬក៏ថាលក្ខណៈទូទៅនៅក្នុងព្រះពុទ្ធសាសនាហ្នឹងសរុបឲ្យស្រួលស្ដាប់មិនវែងហើយក៏មិនខ្លីនៅសល់តែ3គឺមិនធ្វើបាបបានដាល់ភ្លើងក្រហមកុំធ្វើអាក្រក់ត្រូវធ្វើបន់បំពេញបន់ស្មើនឹងភ្លើងខៀវទៅទៅអត់គ្រោះថ្នាក់ចរាចរណ៍ទេហើយត្រូវហាមចិត្តរបស់ខ្លួននឹងកុំឲ្យមានការគិតអាក្រក់អីផ្សេងផ្សេងកត្តាក្រអីផ្សេងផ្សេងណាហើយជារੂមមកគឺថាបើខុសដឹងថាខុសតែសារភាពថាខុសដឹងថាខ្លួនឯងនៅមានកិលេសត្រូវតលះបោះហើយបើត្រូវហើយដើរទៅជាយាមក្នុងការចិញ្ចឹមបីបាច់ថែរក្សាបុត្រភ្នីក្នុងការទំនប់បំរុងមេដាបៃតាល្អហើយទាំងធ្វើហ្នឹងសប្បុរសទាំងឡាយក៏សរសើរយើងជាយាមប្រឹងប្រែងវឹកហាត់លត់ដំបើពិសេសចិត្តដែលធ្លាប់តែខឹងក្រោតអីអីផ្សេងផ្សេងយើងពេលខ្លះទៅគិតថាខឹងទៅវាស្រួលបានជេរគេទៅវាស្រួលហើយដល់ទៅពេលយើងដឹងតាមសេចក្តីពិតទៅអត់មានគិតថាស្រួលទេអានឹងកើតទៅជាបាបជាអកុសលទេតាយើងមិនបានអប់រំចិត្តទេតាហើយក៏បញ្ចេញទៅតាមកាយប្រយោគការប្រព្រឹត្តទៅស្គាំឆ្កងទៅដោយផ្លូវកាយការវាយការដំការច្រាមការធាក់ប្រតិដោយវិជ័យប្រយោគដោយការពោលពាក្យនឹងមិនសំរុំអីត្រកោះបោះបោកគេបន្តិចអីជាដើមនឹងល្អក្នុងពុទ្ធសាសនាដែលញាតិញោម
บานดังให้ประเทศบาทระบอเยิ้งคือชีวิตกล่าวมลประโทบาปูหลงปีประโทเกียรติหอมขั้นได้เปรียสมาสัมปุตปองตรงตราสมดายเมียนตรำใบเมินบุญป้อนประทอมขั้นดาวปุษดานุรอบเตียงกุศลนังอกุศลนั่นคือมันแมนรอบแต่ภายในกุศลแต่เป็นยางเต้โดยเชี่ยในขนองพระอภิธรรมกุศลธรรมมีอกุศลธรรมมีอภิเกตาธรรมมีใบธรรมขันโดยฟังครูเลือกลายมันนั้นท่ามันแม่ดังใจละอ้อเต้กุศลอันอกุศลเกเต้กันเด้ดังต่างอ่ะนะนั้นสรุปปูดาวปุษดาปูดาวคล้ายอาวาตใบประกาศกรมเถื่อบาปโจทย์เฟอร์บอนสำอาจจะระบอกรู้หน่อยผู้ระพองน้องเจ็ดนั่งอ่ะนั่งให้บาปูได้เปรียโซดเปรียวินัยประไตรวินัยอย่าใบดะประโซสุตันอย่าใบดะอภิธรรมอย่าใบดะเนี่ยเปรียวินัยนั่นคือสำได้แต่เลิกกาเวียจะบาปะหามขอดเปรียโซดนั่นคือปูหลงปีและคณะกาบังเป็นบอนอย่างไม่อย่างมาเปรียอภิธรรมคือสำราบกาอบรมเจ็ดเจ้าวินัยประสบอภิธรรมนี่เงียบโยมปฏิบัติเกี่ยวกับเมติกาสำหรับประปฏิบัติมันแมนแต่ใบพิเอนังเต้คือมีระหดตัดด้ามวยรอยดับพิกระนั้นอภกุลลุงจักรูหายปัจฉามวิจารบอกพระสมาสัมปุตได้ปองตรงตรัสใจนุเอาฟาดจงกรายบ่มพอดคือการมันประมาทอัปมาเตนะสัมปาเตทะเนี่ยต่างหลายโจกรมประมาทนั่นคือจีวัตรจงกราวให้จมวิ่งในขนองและขณะตูเตอร์ในประโทก็โดยจีประพุทธศาสนานี้บางครูเมียนเอาไว้ดำใบเลือกลางที่จงกราวในขนองไงในนั่นหยัดโยมอัดเมียนเปไปเลี้ยจราอันเต้พอหยัดโยมบานตูศนาก็โดยจีสดาประโทเตอร์ให้ยังตั้งเจ็ดดำใบปลดล่อต่อเตอร์ก็นัดจังสมรัตนีในมณฑลบางครูดำใบบรรทายเนี่ยนะสมมณฑลน่ะสมอภิคุณในปทุจีบันตอตเตียสมจุมรานโพยัดโยมปุตบริษัทก็โดยจิตไฟบังคุมดอกประกาศนากุมจ้ากรุปองในขนมเปลปฏิจตเตียนี้ยำประกาศนาหนึ่งสมเลิกในเคลมซาในขนมอาวาสนี่ดอกได้หรือโดยกุมจ้าบานเป็นเจมาหายคือกาทเวอร์อำเภอกระคือจีเพลย์คือจีเพลิงสัญญากระหอมจีกาหามคอดไอ้กาเฟิร์มเปิลละอ๋อคือถ้าจีปลาจีเพลิงสัญญาคิวดำใบอันถ้าเติร์ดแต่เติร์ดโดยเฉพาะคือตึงอ่อนนี้อาวาตึงอ่อนนี้คือปองตรงบานตรงตราสมดายถ้าจีเพลย์ในชีวิตระบอกยืนจีเพลย์ระบอกชีวิตระบอกยืนชีวิตยืนเติร์ดดาวเลยเพลย์ได้เมียนปีคือถ้าเพลย์มุ้ยเพลย์ได้ดับพลากระห้องจิตูอักษรบุญนั่งไงอักษรละกรรมบดดับได้ให้แต่พลากระห้องพลาสัญญากระห้องคืออักษรละกรรมบดดับคือถ้าจิตเพลย์ได้ปองตรงห้ามนะคือถ้าตามเพลย์กายเมียนใบตามเพลย์วิจารเมียนใบตามเพลย์เจ็ดเมียนใบให้ถ้ากายอย่าตุจิรัตวิจัยตุจิรัตหายนั่งมโนตุจริตปุ๊บหายในทางเพลย์ในอำเภอเพลย์ละอ้อจีเพลย์ได้ยังตรดาได้ยังตรเพื่อทำนาเต้คือท่าจีเพลย์ได้จีตัวกุศลตัวตัวสิกได้ละอ้อได้ปองตรงตราสมได้อ่านในญาติเอายังเพื่อจีเพลย์คิวปุ๊บนะจีเพลย์คิวโดยฉะนั้นคือเพลย์ตั้งปีนี้ไอ้ได้ยังจีเนตดักนอมจีเวทได้ยังปริบไปโดยจีตะกงปุ๊บยังโดยเฉพาะแต่กล้องในชีวิตการน่ายังบางบ่อชีวิตแต่บ่อยังดาวเตือนในขนมเพลย์เขาเพลย์ได้จิตพระสัญญากระห้องยังนั่งกรุธนาได้ให้แต่กรุธนาสระจอในชีวิตนั่งยังอ่านในเยทางจังเป็นน่าได้ยังบางเตือนในขนมเพลย์ได้เตรมเตยเพลย์นั่งคือเพลย์สวัสดิ์เพียบโดยเฉพาะองค์ตรงบานสมัยในขนมปัตรัยเป็นดอกในขนมประสบมวยนู้คือทำเป็นเปรียมเนี่ยโจมตูสูบองในขนมปัตรัยเวดอนั้นเวรายิกะโสดก็ได้ซาลายิกะโสดก็ได้นักนองมาจุเมนิกายบางเปรียมนั้นบานตูมาสู่ตุตาโจหรือตูสู่ปองท่าบอเปิดปองดอยจุมาดานมนุษย์สัตว์ได้
បន្ទាប់ពីបែកធ្លាយរាងកាយស្លាប់ទៅហើយទៅកាន់អបាយទុគតិវិនិបាតនរកដោយសារបច្ច័យអីហេតុអីគឺព្រះអង្គបានទ្រង់ត្រាស់សម្ដែងថាគឺមកអំពីបុគ្គលនោះឯងបានដើរទៅនៅក្នុងផ្លូវដែលមិនរៀបផ្លូវដែលមិនស្មើពោលគឺផ្លូវដែលជាអកុសលនេះឯងដែលហៅថាផ្លូវមិនរៀបផ្លូវមិនស្មើដែលហៅថាអធម្មចរិយាវិសមចរិយាហោតៈគឺថាជាបុគ្គលដែលដើរទៅនៅក្នុងផ្លូវដែលមិនរៀបមិនស្មើគឺថាជាផ្លូវខុសក្នុងន័យថាជាផ្លូវខុសជាផ្លូវដែលទ្រង់ហាមជាផ្លូវដែលមានគ្រោះថ្នាក់ដោយយើងបើកបរទៅនៅក្នុងផ្លូវដែលគេឲ្យដាក់ផ្លាកសញ្ញាថាយើងត្រូវយឺតយើងបើកលឿនឬក៏ថាកន្លែងនោះយើងមិនត្រូវទៅយើងត្រូវទៅនឹងឯងដែលហៅថាផ្លូវមិនរៀបផ្លូវមិនស្មើដូច្នេះបុគ្គលដែលក្រៅពីស្លាប់ទៅទៅកាន់អបាយភូមិមាននរកប្រេតដេរិឆាហ្នឹងគឺឈ្មោះថាមកពីបុគ្គលហ្នឹងដើរបើកបរជីវិតហ្នឹងស្ថិតនៅលើផ្លូវដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាផ្លូវមិនរៀបផ្លូវមិនស្មើគឺអកុសលនឹងឯងបងតាមផ្លូវកាយគឺថាសម្រាប់សត្វការតាមផ្លូវកាយគឺអតនេទានលួចទ្រព្យគេហើយនឹងការប្រព្រឹត្តខុសក្នុងកាមេតាមផ្លូវវិជ្ជាដែលជាផ្លូវមិនរៀបផ្លូវមិនស្មើគឺថានិយាយកុហកនិយាយញុះញង់និយាយពាក្យរយរាយឥតប្រយោជន៍និយាយពាក្យជេរប្រតិចដែលកើតឡើងដោយសារអកុសលកអកុសលចិត្តដែលនាំឲ្យនិយាយហ្នឹងនឹងគឺឈ្មោះថាជីវិតយើងកំពុងតែបើកទៅនៅក្នុងផ្លូវដែលត្រង់ហាមដែលជាផ្លាកសញ្ញាកុហកនឹងឯងដូច្នេះយើងនឹងធ្លាក់ចុះទៅនៅក្នុងជ្រោះគឺអបាយភូមិក្រោយពីស្លាប់ទៅនឹងឯងហើយសម្រាប់អ្នកដែលសម្រាប់ការដើរទៅនៅក្នុងផ្លូវរៀបផ្លូវស្មើដូចជាថាយើងជាអ្នកមានសិលយើងជាអ្នកធ្វើទានជាអ្នកឲ្យសុខដល់អ្នកដទៃដូច្នេះឈ្មោះថាយើងបានដើរទៅនៅក្នុងផ្លូវដែលសុវត្ថិភាពជាផ្លូវរៀបជាផ្លូវស្មើជាផ្លូវដែលព្រះអង្គទ្រង់ថាជាផ្លូវខៀវដល់យើងទៅគឺថាការសំពេញសេចក្តីល្អគ្រប់យ៉ាងហ្នឹងដូច្នេះយើងទៅមិនមានគ្រោះថ្នាក់ទេគឺយើងនឹងបានទៅកាន់ទីដ៏សុខសាន្តដល់គោលដៅពោលគឺថាសុគតិសួគ៌ទេវលោកនេះគឺថាយើងប្រៀបបាននៅក្នុងអាវាតថាដូចជាផ្លើងសរាចរការធ្វើដំណើរក្នុងលោកនេះដែរបើកាលណាយើងបើកទៅក្នុងផ្លូវខុសច្បាប់ដែលមិនត្រឹមត្រូវគឺយើងគ្រោះថ្នាក់គឺយើងស្លាប់ដែលហៅថាគ្រោះថ្នាក់សរាចរអាក់សីដិនឡានម៉ូតូអីជាដើមអញ្ចឹងអាក់សីដិនរបស់ជីវិតហើយយើងហៅថាគ្រោះថ្នាក់សរាចរណ៍របស់ជីវិតពោលគឺយើងដើរទៅនៅក្នុងផ្លូវទុច្ចរិតទាំងកាយទាំងវាចាទាំងចិត្តទាំងឯងដែលធ្វើឲ្យយើងធ្លាក់ទៅកាន់នរកអបាយភូមិនោះនឹងគឺជន់ដែលគ្រោះថ្នាក់សរាចរណ៍នៃជីវិតដើរទៅនៅក្នុងផ្លូវមិនរៀបផ្លូវដែលជាទូអកុសលហ្នឹងឯងបងចាំក្រោយក៏សូមប្រគេនពរដល់ប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គហើយនឹងសូមជូនពរដល់អស់លោកពុទ្ធបរិស័ទឯដំលោកជំទាវក៏សូមបានជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនណាហើយពិសេសគឺសូមប្រសិទ្ធពរជ័យប្រគេនព្រះអង្គដែលជាអ្នកកាន់កម្មវិធីព្រះអង្គវងតនដឹកនាំនៅកម្មវិធីជីវិតក្រៅមនុស្សពុទ្ធសាសនាដែលជាអជីវិតក្រៅមនុស្សពធัวដែលជាកម្មវិធីរបស់វត្តក្រុងត្បូងនៅប៉ុណ្ណេះក៏សូមគួរចាប់ណាសូមអរគុណនិងសូមអរគុណកណាអរគុណជាអនេកបការចំពោះព្រះឥន្ទវិជាមេត្តាបាឡោព្រះរាជាគណៈនឹងជាប្រជាអធិការវត្តក្រុងត្បូងគុលតតឹងញាតិញោមបានជួបប្រភ័ក្រព្រះអង្គគ្រូផ្ទាល់ណាញាតិញោមណាខំប្រឹងប្រែងសាងភ្នួសតាំងពីបច្ចុប្បន្ននៅក្មេងៗមកឥឡូវហ្នឹងគឺបានញាតិញោមបានស្ដាប់ពធណាមហាថេរៈហើយបានសំដែងហ្នឹងអញ្ចឹងសូមថ្លែងអំណរអរព្រគុណដល់ព្រះអង្គគ្រូហើយសម្រាប់សរុបសេចក្តីនៃដែលលក្ខណៈទូទៅនៅទៅនៃពុទ្ធសាសនានេះគឺគោលដៅសំខាន់3យ៉ាងនឹងហើយញាតិញោមពុទ្ធបរិស័ទនឹងបានស្ដាប់ជាបន្តបន្តទៀតនៅថ្ងៃក្រោយណាដោយសារតែពេលវេលាយើងខ្លីឥឡូវនេះអាត្មាបញ្ជ្រាបបន្ថែមចំពោះលក្ខណៈទូទៅនៃពុទ្ធសាសនា3យ៉ាងទៀតទី1គឺសេចក្តីអត់ធន់អត់ធ្មត់ចាំបាច់ណាយើងគោរពតាមអាវាតទាំង3ប្រការនេះបានតើតើយើងមានសេចក្តីអត់ធ្មត់គឺការអំណត់អត់ធន់ការតស៊ូការបដូរផ្ដាច់ហ្នឹងប្រការទី2ព្រះពុទ្ធសាសនាដែលយើងចូលមកនៃនិតហើយនោះនឹងនាំឲ្យយើងទៅកាន់អមតឋានពោលគឺព្រះនិព្វានឃើញទេជាគោលដៅណា vision សម្រាប់ឲ្យញាតិញោមទាំងអស់គ្នានឹងដើរទៅ
ដល់ទី3គឺពុទ្ធសាសនាបង្ហាញអំពីគុណសម្បត្តិរបស់អ្នកបួសណាអ្នកបួសអ្នកបួសក្នុងទីនេះមិនមែនសំដៅទៅលើដូចខ្ញុំកណាជាមួយព្រះអង្គគ្រូទាំងពីរព្រះអង្គសលិកស្បងស្បាយត្រៃជីវរនោះទេពុទ្ធព្រះអង្គសំដែងនៅក្នុងប្រគាថាធម្មបទប្រារព្ធចំពោះសន្តតិមហាមាត្របុគ្គលដែលជាក្រហស្ថដែលមានគ្រឿងអលង្ការគ្របដណ្ដប់អីនឹងតែជាអ្នកដែលមានចិត្តស្ងប់ជាអ្នកដែលទុចេះទូនមានខ្លួនឯងជាអ្នកដែលមានសម្ដីទៀងទាត់បានដល់សច្ចៈជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរហើយដាក់អាជ្ញាចោះអាជ្ញាការសម្លាប់អ្នកដតីការបៀតបៀនការលួចទ្រព្យគេដោយព្រះអង្គគ្រូបានលើកឡើងខាងដើមហ្នឹងទាំងអស់នេះក៏ឈ្មោះថាជាអ្នកបុសដែរដូច្នេះសូមញាតិញោមទាំងអស់គ្នាកណាជាម្ចាស់គ្រប់ព្រះអង្គណាទេណាយើងបានចូលកាន់ភ្នោះបុសជាបាបជាតិក្តីហើយយើងស្ថិតនៅក្នុងភាពជាគរវាសអ្នកគ្រប់គ្រងផ្ទះយ៉ាងណាក៏ដោយសំខាន់បំផុតគឺធ្វើយ៉ាងណាឲ្យជីវិតមានព្រះធម៌កាលណាដែលមានព្រះធម៌ហើយជីវិតនោះគឺបានសេចក្តីសុខសេចក្តីសុខក្នុងទីហ្នឹងគឺឈ្មោះថាជាមលុបកាលណាដែលបានមលុបជ្រកកោននៅក្នុងព្រះធម៌ក្នុងពុទ្ធសាសនាហើយមិនយូរប្រហែលទេញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងបានសេចក្តីសុខរួចផុតចាកទុក្ខមិនខានឡើយកាលណាចឹងគឺសូមថ្លែងអំណរអបគុណនិងអរគុណជាទីបញ្ចប់ក៏សូមប្រសិទ្ធិពរជ័យស្រីមង្គលវិបុលសុខគ្រប់ប្រការគេដល់កណាប់គុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់សូមអបបានសេចក្តីសុខរួចផុតចាកទុក្ខកំបីអខានឡើយ